ស្វាយយល់ពីបច្ចេកទេសដាំទំពាំងបាយជូរដែលធនធានការប្រែប្រួលអាកាសធាតុនឹងទទួលបានតិនផលល្អ តំពាំងផ្អែមជាដំណាំមួយប្រភេទដែលមានភាពពេញនិយមទាំងការដាំដុះនិងការទទួលបានដោយសារតែវាមានរសជាតិឆ្ងាញ់អាចឆ្នៃបានមុខជាច្រើនមុខនិងមានទីផ្សារល្អហើយងីស្រុលดำនឹងអាចធន់ទៅនឹងអាកាសធាតុគ្រប់រដូវយ៉ាងណាក៏ដោយអ្នកជំនាញកសកម្មបានណែនាំថាបើទោះវាជាប្រភេទដំណាំងីស្រុលดำនិងមានពិបាកថែទាំក្តីប៉ុន្តែកសិករក៏គួរតែជ្រើសរើសពីប្រភេទដាំឲ្យបានត្រឹមត្រូវទើបអាចទទួលបានផលច្រើនការដាំតំពាំងផ្អែមចំណុចចាប់ដំបូងដែលកសិករត្រូវកត់គូមុនគេគឺការជ្រើស រើសពូជឲ្យបានត្រឹមត្រូវដែលធនធាននៃការប្រែប្រួលអាកាសធាតុនិងធនធានជំងឺផងដែរបន្ទាប់ពីរើសពូជហើយគេត្រូវរៀបចំដីសម្រាប់ដាំដុះដោយគេត្រូវភ្ជួរដីមួយទៅពីរដងដើម្បីបន្ធូរបីនិងត្រឡប់ការសំណលដំណាំនិងស្មៅចោលក្នុងដីរួចហាលដីពី7ទៅ10ថ្ងៃបន្ទាប់ពីភ្ជួរដីហើយអ្នកដាំត្រូវជីករន្ធដៅទំហំកន្លះម៉ែត្រ4ជ្រុងជ្រៅរហូតដល់ម៉ែត្ររួចដាក់ជីកំប៉ុសឬជីលិមួកសัตว์មួយបង្គី ลูกเป็ดดำគេត្រូវដាក់កំព្លោកឬចំបើងដើម្បីរក្សាសំឡំនាំដីឲ្យកូនរស់ស្រីត្រូវដាក់ក្នុងខែប្រាំងទៅរស់ស្រីអាចដោះលូតលាស់ល្អឲ្យធននិងទឹកភ្លៀងនៅระดับវស្សាចំពោះការថែទាំកសិករត្រូវចម្រាស់ស្មៅឲ្យបាន៥ដងក្នុងមួយឆ្នាំឲ្យនៅពេលកូនរស់ស្រីមានអាយុ៦ខែត្រូវចាប់ផ្ដើមកាត់ដាំខ្លះចេញពីគុំដើម្បីកុំឲ្យណែនពេក ពលគឺត្រូវຕົកតែ3ទៅ5ដើមប៉ុណ្ណោះបនថែមលើនេះដើម្បីឲ្យឫស័យដោះលូតលាស់ល្អគេត្រូវបន្តែមជីតែមុនដាក់ជីគេត្រូវជីករន្ធដៅចំវិញគុលរួចដាក់ជីលិមួក sắt ឬជីកំពោចហើយយកដីកប់សម្រាប់ការដាក់ជីនេះទៀតសោតគេត្រូវធ្វើតុនតំនិងពេលជ្រម្ះស្មៅដែលគេអាចប្រើជីលិមួក sắt ដូចជាលិមួកគោលិមួកជាមលិមួកជ្រូកនិងលិមួកមួនដើម្បីជួយបង្កើនជីជាតិដីធ្វើឲ្យដីធូរបង្កើតសារអិដ្ឋក្នុងដីជំរុញការលូតលាស់ទំពាំង ក្តបន្ថ້ອຍសល៉ាត់ចងរៃនិងរិសាសំណាំដីបានល្អសម្រាប់បន្សំទៅនឹងភៀបរាំងស្ងួតដែលជាអតិពលនៃការប្រែប្រួលអាកាសធាតុមួយវិញទៀតការគ្រប់គ្រងគម្របដីមានសារៈសំខាន់ផងដែរដែលអ្នកដាំអាចប្រើកំ pl ោកឬស្លឹករុក្ខជាតិគ្របទៅលើគល់តំពាំងបន្ទော်ពីដាំដើម្បីរិសាសំណាំដីការពៀការហូរច្រោះការពៀកុំអោយស្មៅដុះនិងផ្តល់ជីជាតិឲ្យដីវិញក្រៅពីនេះតំពាំងផ្អែមជាដំណាំអាចទ្រាំទៅនឹងអាកាសធាតុរាំងស្ងួតបាន ហើយវាមិនអាចធន់ទៅនឹងការជොមទឹកបាននោះទេដល់គេត្រូវការស្រោចទឹកវាប្រមាណ15ដងក្នុងមួយខែនេះរដូវប្រាំងបន្ទាប់ពីដំណមហើយប្រមាណ10ទៅ12ខែចំពោះពូជស្រាលគឺអាចប្រមូលផលបានហើយតែសម្រាប់ពូជធ្ងន់គឺអាចយូរជាងនេះហើយក្នុងមួយគុំអាចប្រមូលបាន20គីឡូក្រាមហើយអាចប្រមូលបានមិនតិចជាង20ឆ្នាំនោះទេ គូបញ្ជាក់ដែរថាតំពាំងផ្អែមត្រូវបានគេប្រើប្រាស់ជាមហូបអាហារដែលមានសារៈប្រយោជន៍ច្រើនសម្រាប់សុខភាពដូចជាជួយសម្រောင့်ទងងុនកាត់បន្ថយហានិភ័យជំងឺមហារីកពង្រឹងប្រព័ន្ធភាពស៊ាំជួយពង្រឹងសុខភាពបេះដូងនិងទប់ទល់ទៅនឹងជំងឺផ្លូវដង្ហើមជាដើម